សិក្ខជនជាទីមេត្រីព័ត៌មាននៅពេលនេះបែបព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យាជាច្រើនរបស់ចិនបានសម្រោគទៅកាន់ប្រទេសម៉ាឡេស៊ីដើម្បីស្នើសុំឲ្យប្រទេសម៉ាឡេស៊ីវេកខ្ចប់ក្រាហ្វិក CV ជាពិសេសសម្រាប់ខ្លួននេះបាទតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី19ខែធ្នូឆ្នាំ2023 ក្រុមហ៊ុនបច្ចេកវិទ្យាជាច្រើនរបស់ចិនកំពុងសម្រុះសម្បកប្រទេសម៉ាឡេស៊ីដើម្បីស្នើសុំការផ្គត់ផ្គង់ជាពិសេសសម្រាប់ការផលិតនឹងវិច្ឆ័បបន្ទះឈីបកម្រិតខ្ពស់រួមជាមួយនឹង graphic CPU គណៈកម្មការធ្វើបែបនេះគឺដើម្បីការពីហានិភ័យករណីដែលសារព័ត៌មានអាមេរិកពង្រីកការដាក់ទណ្ឌកម្មលើឧស្សាហកម្មបន្ទះឈីបរបស់ប្រទេសចិននេះបាទតាមការជិញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី19ខែធ្នូឆ្នាំ2023 នៅដើបានដឹងរੂយមកហើយថាប្រទេសចិននឹងសារវត្តអាមេរិកកំពុងជាប់កៀងចំនួនពាណិជ្ជកម្មនិងបានបញ្ខំឲ្យមានការហាមឃាត់លើបញ្ច័យកវិជាមួយចំនួនរវាងប្រទេសទាំងពីរ ហើយថែមទាំងបានដកការផលិតចេញពីប្រទេសចិនផងដែរចេះដូច្នេះដោយក្រុមហ៊ុនផ្គត់ផ្គង់ Apple គឺ Foxconn ជាដើមរួមទាំងក្រុមហ៊ុនបច្ចេកវិទ្យាធំៗជាច្រើនទៀតដែលកំពុងតែដកការផលិតនៅប្រទេសចិននឹងងាកទៅវិនិយោគនៅប្រទេសឥណ្ឌានិងប្រទេសវៀតណាមចំនួនវិញ យ៉ាងណាមិញគេមិនដឹងច្បាស់នោះទេថាមានក្រុមហ៊ុនចិនណាខ្លះដែលងាកទៅសុំជំនួយផ្គត់ផ្គង់ពីម៉ាឡេស៊ីនោះតែយ៉ាងណាបើយោងទៅតាមការចិញ្ចឹមផ្សាយពីប្រភពខាងលើនោះដែរបានបង្ហើបថាការផ្គត់ផ្គង់វិច្ឆ័បបន្ទះឈីបក៏រិតខ្ពស់និង graphic cpu ពីក្រុមហ៊ុនម៉ាឡេស៊ីនេះអាចធ្វើទៅបានតែការផ្គត់ផ្គង់នឹងមិនបំពេញទៅលើការរត់បន្ទឹងណាមួយរបស់សហរដ្ឋអាមេរិកប៉ុណ្ណោះ